សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនៅក្នុងព័ត៌មានតារានិងកំសាន្តតារាចម្រៀងយុធរដ្ឋាព្រមរំលឹករឿងចាស់ជាមួយស្រីមុខធ្វើឲ្យអ្នកគ្រប់គ្រងភ្ញាក់ព្រឹកយុធរដ្ឋាជាតារាចម្រៀងស្រីដែលមានប្រជាប្រិយភាពនិងមហាជនស្គាល់ជាតារាដែលមានសម្លេងបែបស្អកក្រហមក្រៅដកជាប់ក្នុងបេះដូងអ្នកស្ដាប់ឋានៈជីវិតឯកជនរបស់នាងហាក់មានភាពកក្រៅប៉ុន្តែលេចឮអ្វីខ្ញុំសំឡឹងស្របពេលដែលកាលពីម្សិលមិញន
NSB មកផលិតទន្ទឹមនឹងការទម្លាយអាកំបាំងនេះក្នុងនោះយុទ្ធរដ្ឋាភិរិយាឃុំផនអដែតក៏លើកឡើងជួបតារាសម្ដែងនាងស្រីមុចដែលជាទូសម្ដែងក្នុងបទនេះដោយបញ្ជាក់បែបនេះថាតោះស្ដាប់បទចាស់ចាស់លេងស្នាបងប្អូនបងស្រីមុចតោះមើលរបងនិងខ្ញុំកាលនឹងតែមើលបងស្អាតយ៉ាងម្នាក់ទេបងស្រីភ្លាមភ្លាមនោះអ្នកនាងស្រីមុចដែលគេដឹងថាមានស្វាមីជាជនជាតិបរទេសនោះក៏បានចេញមុខឆ្លើយឆ្លងតាមរយៈខមមិនបែបជាបើចំពោះសម្រាប់ថាសឡប់កបសេរីអូនអើយខ្លាចខ្លួនឯងមិនទុកយូរឡើយយុធរដ្ឋាបានតបភ្លាមថាស្អាតរបៀបកាលនោះណាបងមិនទាន់ចប់នៅឡើយស្រីមុចក៏បន្ថែមដោយការសរសេរថាមែនតើអូនរូបរាងដូចតែសម្លេងអូនឯងឡើងនៅតែផ្អែមដដែលពូដំណៀនទី2ប្រយ័ត្នតាក់កាមេរ៉ាសុវត្ថិភាពក្នុងបន្ទប់ដេកទីបំផុតអ្វីដែលស្ត្រីម្នាក់នេះទទួលបានគឺថានិយាយមិនចេញវៀតណាមប៉ុន្មានថ្ងៃនេះមានករណីស៊ើបរសារមួយនៅក្នុងសង្គមវៀតណាមបន្ទាប់ពីមានជនអនាមិកបានបង្ហោះវីដេអូឃ្លីបឯកជនភាពជាច្រើនរបស់ស្ត្រីវ័យក្មេងម្នាក់ដែលវីដេអូឃ្លីបទាំងនោះត្រូវបានលួចហែកពីកាមេរ៉ាសុវត្ថិភាពដែលដាក់ក្នុងបន្ទប់ដេករបស់នាងនៅក្នុងវីដេអូឃ្លីបត្បិតតែប៉ះពាល់ដល់សិទ្ធិឯកជនភាពយ៉ាងណាក្តីក៏មហាជននៅតែមានការខឹងសម្បារយ៉ាងខ្លាំងលើស្ត្រីដែលគេស្គាល់ឈ្មោះថា BHM អសកាខណៈដែលគេបានឃើញសកម្មភាពនាងមិនដោយឲ្យក្មេងៗមិនទាន់គ្រប់អាយុមានទៀងប្រុសស្រីយកដៃទៅប៉ះពាល់តំបន់ភេទរបស់នាងក្នុងនៃបំពេញបំណងលើវិញបន្ទាប់ពីវីដេអូឃ្លីបបានទម្លាយស្ត្រីខាងលើដែលមានអាយុ30ឆ្នាំនិងមានកូន3នាក់រូបនេះបានទៅដាក់ពាក្យបណ្ដឹងដើម្បីស្វែងរកចាប់ខ្លួនជនអនាមិកដែលហែកកាមេរ៉ាសុវត្ថិភាពក្នុងបន្ទប់ដេករបស់នាងដោយសកម្មភាពនេះបញ្ជាក់យ៉ាងច្បាស់ថាបំពេញដល់សិទ្ធិឯកជនភាពរបស់បុគ្គលយ៉ាងធ្ងន់ធ្ងរបំផុតហើយសម្រាប់វីដេអូឃ្លីបដែលបង្ហាញថានាងបានបណ្ដាលឲ្យក្មេងលេងប្រដាប់នោះគឺជាវីដេអូប្រណិតទេយោងតាមមាត្រា102ក្រឹត្យលេខ15 2020ការរក្សាទុកព័ត៌មានរបស់បុគ្គលណាម្នាក់ក្នុងនៃគម្រាមបង្ហាញបង្កាច់បង្ខូចជនឆ្លីកេឈ្មោះនិងសេចក្តីថ្លៃថ្នូរជនល្មើសនឹងត្រូវប្រន្ទាទោសពីនៃជាទឹកប្រាក់10លានដុល430ដុល្លារទៅ20លានដុល860ដុល្លារហើយប្រសិនបើព័ត៌មាននោះត្រូវបានទម្លាយគឺត្រូវស្ថិតក្នុងមាត្រា155នៃក្រមព្រហ្មទណ្ឌឆ្នាំ2015ដែលត្រូវបានធ្វើវិសោធនកម្មនិងបំពេញបន្ថែមនៅឆ្នាំ2017លើបទក្រិតធ្វើបាបអ្នកដទៃគឺត្រូវជាប់ពន្ធនាគាររហូតដល់2ឆ្នាំប្រសិនបើមានសកម្មភាពចាយចាយលើបណ្ដាញសង្គមសម្រាប់មនុស្សគ្រប់គ្នាបានឃើញពួកគេនឹងអាចត្រូវបានផ្ដន់ទោសព្រហ្មទណ្ឌពីបទផ្សព្វផ្សាយផលិតផលវប្បធម៌ថោកទាបតាមមាត្រា300ពី6នៃក្រមព្រហ្មទណ្ឌឆ្នាំ2015ដែលធ្វើវិសោធនកម្មនិងបំពេញបន្ថែមនៅឆ្នាំ2017កាលពីនៃអបបរមាគឺត្រូវជាប់ពន្ធនាគាររយៈពេល15ឆ្នាំយ៉ាងណាមិញប្រសិនបើសកម្មភាពរបស់ស្ត្រីនៅក្នុងឃ្លីបនេះគឺជាការបិទវានឹងទាក់ទងទៅនឹងករណីរូបភាពជាមួយកុមារមិនទាន់គ្រប់អាយុក្នុងមាត្រា6 146នៃក្រមព្រហ្មទណ្ឌការលួងលោមបង្ខំមនុស្សអាយុក្រោម16ឆ្នាំឲ្យប្រព្រឹត្តសកម្មភាពទូទៅពីថៅទុកផងហើយទៀតឬរាងកាយនៅតំបន់ពេលភេទត្រូវចាត់ចូលទីទុកបង្ខំអនិច្ចជនក្នុងទីរហូតមកដល់រសៀលថ្ងៃទី22ម្សិលមិញលោកដាំងខេណាំប្រធាននាយកដ្ឋានកូម៉ាក៏ចូលរួមចំណែកដើម្បីទៀងទាត់ពីវីដេអូឃ្លីបខាងលើថាតើវីដេអូកាតូនឬជាវីដេអូបិទលោកបាននិយាយថាករណីនេះត្រូវតែមានការទៀងទាត់ដោយបានមកចាត់បំផុតដើម្បីយកចិត្តរកយកទៅធ្វើឲ្យស្ត្រីរងគ្រោះក៏ដូចជាកូម៉ារងគ្រោះផងដែរសូមបញ្ជាក់ថាវីដេអូឃ្លីបអាយុជនភាពនៃក្រមអនាមិកបានបង្ហោះក៏ដូចជាចាចាយចូលនៅក្នុងបណ្ដាញសង្គមបានរហូតដល់ទៅជាង40ឃ្លីបហើយពេលនេះក៏ត្រូវបានចែករំលែកចូលទៅក្នុងគេហទំព័រអាជីពមួយចំនួនសូមអរគុណបងប្អូនទាំងអស់គ្នារកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងមួយនេះមួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា